ភ្លេងសុទ្ធកន្ទ្រឹម សួស្តីពុកម៉ែបងប្អូនថ្ងៃនេះយើងមានឧបករណ៍មួយសម្រាប់យើងភ្ជាប់ទៅទូរទស្សន៍យើងច្រៀងខារ៉ាអូខេក៏បានយើងមើលទូរទស្សន៍ក៏បានបងប្អូននេះគេហៅថា TX10 Pro បងប្អូនបាទអញ្ចឹងវាមានតួនាទីបញ្ជូនរូបភាពចូលទៅក្នុង monitor ក៏បានចូលទៅក្នុងទូរទស្សន៍ក៏បានអញ្ចឹងខ្ញុំយកមកភ្ជាប់ឲ្យបងប្អូនមើលមុននឹងធ្វើតេស្តដាក់ទៅឲ្យភ្ញៀវបងប្អូនបាទហើយយើងភ្ជាប់ Bluetooth ទៅធុងបាសដើម្បីច្រៀងខារ៉ាអូខេបានអញ្ចឹងអ៊ំពូមីងនៅតាមស្រុកស្រែចម្ការឬក៏បងប្អូនដែលចង់ច្រៀងខារ៉ាអូខេរូបធំធំ យើងយកដុំនេះទៅមិនចាំបាច់ប្រើជាមួយនឹងទូរស័ព្ទទេយើងគ្រាន់តែ share Wi-Fi ឬក៏ share ពីទូរស័ព្ទចេញមក share អ៊ីនធឺណិតចេញមកយើងអាចប្រើបានអញ្ចឹងបញ្ជាក់ដុំនេះគឺយើងត្រូវការប្រើអ៊ីនធឺណិតឥឡូវនេះខ្ញុំនឹងភ្ជាប់ឲ្យមើលថាយើងប្រើវាយ៉ាងដូចម្ដេចបងប្អូនដំបូងមកយើងបើកទូរទស្សន៍មកបងប្អូនបាទនេះទូរទស្សន៍45អ៊ីងបាទអញ្ចឹងប៉ុណ្ណេះគឺយើងច្រៀងខារ៉ាអូខេបានហើយវាធំស្រួលមើលបងប្អូនបាទបន្តមកទៀតយើងបើកទូរទស្សន៍ឲ្យចេញយើងចាប់ផ្ដើមលាតដុំរបស់យើងមកបងប្អូនបាទបញ្ជាក់ដុំនេះគឺវាច្បាស់ HD ហើយតម្លៃវា45ដុល្លារបងប្អូន45ដុល្លារមានទូរទស្សន៍នៅក្នុងនឹងដែរប៉ុន្តែបញ្ជាក់ប្រើជាមួយនឹងអ៊ីនធឺណិតហើយទូរទស្សន៍សេរីណាក៏យើងប្រើបានដែរប្រភេទទូរទស្សន៍ស្ដើងទូរទស្សន៍ក្រាស់ទូរទស្សន៍សេរីមុនគូតប៉ោងយើងប្រើបានទាំងអស់បងប្អូនបាទឥឡូវនេះយើងយកខ្សែ HDMI ហ្នឹងដោតពីក្រោយវាមកបងប្អូនបាទដោតដើម្បីបញ្ជូនរូបភាពចូលទៅក្នុងទូរទស្សន៍ហើយអឺពេលដែលបងប្អូនបើសិនជាយើងប្រើ AV យើងដូរមក HDMI ហើយ HDMI បើសិនជាទូរទស្សន៍មានច្រើនរន្ធយើងរើសរន្ធរន្ធទី1យើងដោតទី1យើងរើសយកទី1ដើម្បីឲ្យវាបញ្ជូនរូបចូលទៅពេលដែលបានបញ្ជូនរូបទៅទៅហើយឥឡូវយើងចាប់ផ្ដើម connect Wi-Fi បាទ connect Wi-Fi share ពីទូរស័ព្ទទៅឬឧទាហរណ៍បងប្អូនមាន Wi-Fi ស្រាប់យើងភ្ជាប់វាយកតែម្ដងបាទឥឡូវ Wi-Fi ភ្ជាប់ហើយយើងភ្ជាប់ជាមួយនឹងធុងបាសនេះបាទសាប់ក្រោម5ទឹកហើយសង់លើបាទអញ្ចឹងវាក៏ក្រឹមល្អណាស់ឥឡូវនេះយើងភ្ជាប់ Bluetooth អញ្ចឹងអឺពេលដែលយើងប្រើបែបនេះយើងគ្រាន់តែ share ពី Wi-Fi ពីទូរស័ព្ទឯងយើងអាចប្រើបានហើយយើងបញ្ជាទៅ tele បងប្អូនបាទឥឡូវនេះខ្ញុំនឹងភ្ជាប់ឲ្យមើលឥឡូវនេះវាចេញម៉ាក Bluetooth មកហើយសុកហើយយើង connect ជាមួយនឹងធុងបាសរបស់យើងបាទអញ្ចឹងពេលដែលយើងភ្ជាប់វាបានហើយយើងកាន់តែ tele មួយច្រៀងឲ្យបងប្អូនមិនចាំបាច់ទៅវាយអក្សរតែយើងហៅអក្សរបានបាទចឹងមុននឹងបងប្អូនយកទៅខ្ញុំនឹងធ្វើតេស្តឲ្យបងប្អូនរួចរាល់ដាក់ជាអក្សរខ្មែរដើម្បីយើងនិយាយទៅបានតែម្ដងបងប្អូនបាទបាទឥឡូវមើលតាមខ្ញុំមួយមួយខ្ញុំប្រាប់ពីរបៀបហៅអក្សរខ្មែរអញ្ចឹងនៅលើតេឡេមានមិចប៉ុន្តែយើងអត់ប្រើទេបងប្អូនមើលតាមខ្ញុំអឺឃើញអាកំពង់សហ្នឹងទេបាទយើងកាសវាឬក៏ចុចវាឲ្យឡើងមកឡើងទៅដល់អាមីក្រូខាងលើបងប្អូនបាទនេះឡើងមកដល់ខាងលើអញ្ចឹងមកបងប្អូនបាទតន់បាទអញ្ចឹងពេលយើងចុចអញ្ចឹងយើងអាចនិយាយបានណាឥឡូវយើងសុំធ្វើម្ដងទៀតបងប្អូនកាសវាអញ្ចឹងមកបាទឡើងមកដល់កន្លែងមិចហ្នឹងហើយបន្ទាប់មកយើងចុចកដាលមកហើយយើងនិយាយ រាត្រីមាត់ស្ទឹងសង្កែ ភ្លេងសុទ្ធកន្ទ្រឹម បាទអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងតាម Telegram មានចំនួន3ខ្សែលេខនៅលើ YouTube ហ្នឹងឬក៏បងប្អូនចុចចំណងជើង YouTube មាន link Facebook Page និង Telegram ស្រេចតែម្ដងបងប្អូនអីវ៉ាន់មុននឹងផ្ញើជូនទៅយើងធ្វើតេស្តរួចរាល់ចេញតែម្ដងទៅយើងផ្ញើអីវ៉ាន់ទៅបើសិនជាបងប្អូនត្រូវការតាក់ទងមកខ្ញុំបានអរគុណច្រើន។